ចំណែកឯប្រទេសរុស្ស៊ីឯនោះវិញបានបញ្ជូននាវាដែលផ្ទុកកាំជ្រួចទៅកាន់សមុទ្រមេឌីទែរ៉ាណេ យោងតាមព័ត៌មាន Interfax របស់រុស្ស៊ីបានរាយការណ៍ថាប្រទេសរុស្ស៊ីបានបញ្ជូននាវាផ្ទុកកាំជ្រួចមួយគ្រឿងឈ្មោះ Moskva ទៅកាន់ភីកង្កាតនៃសមុទ្រមេឌីទែរ៉ាណេនៅក្នុងខណៈដែលប្រចាំប្រទេសត្រៀមចាត់វិធានការយោធាប្រឆាំងទៅនឹងប្រទេសស៊េរីនោះ ដោយឡែកលោកប្រធានាធិបតីអាមេរិកបារ៉ាក់អូបាម៉ាបានទទួលការគ្រប់គ្រងពីសមាជិកសភាសំខាន់ៗរបស់អាមេរិកដើម្បីឲ្យស្របតាមការអំពាវនាវរបស់លោកនៅអ្វីដែលហៅថាការវាយប្រហារដែលមានដែនកំណត់ប្រឆាំងនឹងប្រទេសស៊េរីដែលជាផ្នែកមួយនៃការដាក់ទណ្ឌកម្មលើលោកប្រធានាធិបតីបាសាអាឡាសាដដែលជាប់សង្ស័យពីបទប្រាអាវុធគីមីប្រឆាំងនឹងជនស៊ីវិលនោះក្រុមមូស្គូត្រូវគេដឹងថាជាសម្ព័ន្ធមិត្តជិតស្និទ្ធជាមួយនឹងលោកអាសាត ពលគឺបានការពារលោកអាសាតកុំឲ្យមានការដាក់ទណ្ឌកម្មរបស់ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិតាក់ទងនឹងការបញ្ចប់អំពើហិង្សានោះប្រទេសរុស្ស៊ីនៅតែទទូចថាចំនួនត្រូវតែដោះស្រាយតាមរយៈការជជែកគ្នាតាមផ្លូវនយោបាយដែលនៅក្នុងនោះក៏ត្រូវមានភាគីលោកអាសាតផងដែរ